តែស្គីជនជាទីគោរពនាយករដ្ឋមន្ត្រីថ្មីរបស់ចិនព្យាយាមស្ដារទំនុកចិត្តវិស័យឯកជនឡើងវិញដោយថ្លែងថាបរិយាកាសសម្រាប់អាជីវកម្មសហគ្រិននិងប្រសើរឡើងនឹងថាការប្រព្រឹត្តដោយស្មារតីភាពនិងផ្ដល់ជូនក្រុមហ៊ុនទាំងអស់ដោយមិនគិតពីប្រភេទកម្មសិទ្ធិនេះបើតាមការចេញផ្សាយដោយកាសែត Channel New Asia នាយករដ្ឋមន្ត្រីថ្មីរបស់ចិនលោកលីឈៀងកាលពីថ្ងៃច័ន្ទបានព្យាយាមផ្ដល់ការធានាជាថ្មីដល់វិស័យឯកជនរបស់ប្រទេសចិនដោយថ្លែងបញ្ជាក់ថាបរិយាកាសសម្រាប់អាជីវកម្មសហគ្រិននិងប្រសើរឡើងនឹងថាការប្រព្រឹត្តដោយស្មារតីនិងផ្ដល់ជូនដល់ក្រុមហ៊ុនទាំងអស់ដោយមិនគិតពីប្រភេទកម្មសិទ្ធិកាសែត Channel New Asia បានរាយការណ៍ថាលោកលីដែលជាអតីតប្រធានបកកុម្មុយនីសនៅទីក្រុងសៀងហៃត្រូវបានតែងតាំងជានាយករដ្ឋមន្ត្រីថ្មីរបស់ចិនកាលពីថ្ងៃសៅរ៍ក្នុងកំឡុងពេលសម័យប្រជុំប្រចាំឆ្នាំនៃសភាប្រជាជនចិនហើយលោកត្រូវបានផ្ដល់ភារកិច្ចស្ដារសេដ្ឋកិច្ចធំបំផុតទី2របស់ពិភពលោកឡើងវិញបន្ទាប់ពីរយៈពេល3ឆ្នាំស្ថិតនៅក្នុងវិបត្តិជំងឺ COVID-19 ដែលបង្ហាញខ្លួនជាសាធារណៈលើកដំបូងរបស់លោកនៅក្នុងសន្និសីទដែលគ្របដណ្ដប់ដោយប្រព័ន្ធផ្សព្វផ្សាយដ៏ទូលំទូលាយសម្ព័ន្ធមិត្តជិតស្និទ្ធរបស់ប្រធានាធិបតីស៊ីជីនពីងរូបនេះបាននិយាយថាប្រទេសចិននឹងចាត់វិធានការដើម្បីបង្កើនការងារនិងបានជំរុញឲ្យមន្ត្រីគ្រប់ជាន់ថ្នាក់បង្កើនមិត្តជាមួយនឹងសហគ្រិនលោកលីដែលមានវ័យ63ឆ្នាំបានថ្លែងនៅក្នុងទីក្រុងប៉េកាំងបន្ទាប់ពីបិទសម័យប្រជុំសភាថាការវិវត្តសេដ្ឋកិច្ចគឺជាដំណោះស្រាយជាមូលដ្ឋានសម្រាប់ការបង្កើតការងារលោកលីប្រឈមនឹងបញ្ហានានារួមទាំងទំនុកចិត្តទាបនៅក្នុងចំណោមអ្នកប្រើប្រាស់និងឧស្សាហកម្មឯកជនតម្រូវការនាំចេញធ្លាក់ចុះនិងទំនាក់ទំនងកាន់តែអាក្រក់ជាមួយសហរដ្ឋអាមេរិក